ជំរាបសួរអ្នកគ្រូគុណឈ្មោះយ៉ាប់អេតូនីមេរៀនទី40ការឆ្វេះប្រហែស វេះធ្វេះ ឆ្វេះប្រហែស ហេះ អនអំណាចថ្ងៃនេះអ្នកគ្រូបង្រៀនមេរៀនភាសា ខ្មែរ ភាសាខ្មែរគាត់ប្រាប់ឲ្យសិស្សទាំងអស់បើកសៀវភៅអានមេរៀនធីតាបើកកាតាបរកសៀវភៅមិនឃើញសោះនាង នាងងាក ងាក មើល មើលឆ្វេងស្ដាំរួចលោក លោករាវ រាវចោះឡើងឡើងម៉ានីធីតាតើអញកំពុងរកអ្វីធីតាខ្ញុំកំពុងរកសៀវភៅពុំភាសាខ្មែរម៉ានីតើអញទុកវានៅឯណាធីតាខ្ញុំទុកវានៅក្នុងកាតាប តើឯងមានឃើញវាទេម៉ានេះទេខ្ញុំមិនឃើញវាទេឯងរកនឹងមើលតើឯងទុកវានៅឯណាជំរាបលាអ្នកគ្រូ។